ចូលជំរុញការទីទីមន្ត្រីស្វាគមន៍មកកាន់ពាក្យទី4នៃកម្មវិធីសមាជិកមិនអានចាប់ពាក់ព័ន្ធទៅនឹងវិបត្តិចាប់ប្រាក់ខែរបស់បុគ្គលិកស្លាកដីខ្មែរក្រហមនៅលើត្រូវបានខាងអង្គការសហប្រជាជាតិគឺបានសម្រេចផ្តល់មូលនិធិសម្រាប់បើកប្រាក់ខែឲ្យបុគ្គលិកផ្នែកជាតិរបស់ស្លាកដីខ្មែរក្រហមហើយអង្គការសហប្រជាជាតិបានផ្តល់មូលនិធិសង្គ្រោះបន្ទាន់ដល់ភាគីនៃស្លាកដីខ្មែរក្រហមដើម្បីអាចបើកប្រាក់ខែដល់មន្ត្រី
ជាមួយគ្នានោះដែរមន្ត្រីនាំពាក្យស្លាកដីខ្មែរក្រហមបានថ្លែងអំណរគុណដល់អង្គការសហប្រជាជាតិប្រទេសម្ចាស់ជំនួយនិងសហគមន៍អន្តរជាតិដែលបានជួយសម្របសម្រួលនិងជួយសង្គ្រោះភាគីជាតិនៅស្លាកដីខ្មែរក្រហមឲ្យមានថវិកាសម្រាប់ដំណើរការរបស់ខ្លួនលោកបានបញ្ជាក់ថាថវិកាចំនួនប្រមាណជាង 1,000,000 ដុល្លារនេះនឹងជួយដោះស្រាយវិបត្តិថវិកាដ៏ធ្ងន់ធ្ងររបស់ភាគីជាតិបានមួយរយៈពេលប៉ុន្តែថវិកានេះមិនទាន់អាចដោះស្រាយបញ្ហាបានទាំងស្រុងឡើយគណៈភាគីជាតិនៅត្រូវការថវិកាប្រមាណ 1.9 ពាន់ដុល្លារទៀតដើម្បីអាចដំណើរការពីខែកញ្ញារហូតដល់ខែធ្នូឆ្នាំ 2013ខាងមុខនេះ លោកនេះទេត្រាបានគូបញ្ជាក់ថាស្លាកដីខ្មែរក្រហមកំពុងតែជួបប្រទះនៅកង្វះថវិកាហើយលោកសង្ឃឹមថាទាំងរាជរដ្ឋាភិបាលកម្ពុជាអង្គការសហប្រជាជាតិនិងប្រទេសម្ចាស់ជំនួយតាមរយៈឯកឧត្តមកែវរមីដំណើររាជរដ្ឋាភិបាលកម្ពុជាសម្រាប់ការគាំទ្រថវិកាសម្រាប់ស្លាកដីនិងលោក David Sefer អ្នកជំនាញការពិសេសរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិសម្រាប់ស្លាកដីខ្មែរក្រហមនិងស្វែងរកដំណោះស្រាយរួមគ្នាដើម្បីធ្វើឲ្យមានស្ថិរភាពផ្នែកថវិកាសម្រាប់ស្លាកដីខ្មែរក្រហមមន្ត្រីនាំពាក្យស្លាកដីខ្មែរក្រហមក៏បានដឹងដែរថាអង្គជំនុំជម្រះស្លាដំបូងនិងប៉ះសវនកម្មនេះនឹងធ្វើរហូតដល់ថ្ងៃទី 31ខែតុលាតាមផែនការសហប្រជាជាតិស្ដាប់សេចក្តីសន្និដ្ឋានបញ្ចប់ការពិភាក្សាដេញដោលនិងបន្តធ្វើជារៀងរាល់ថ្ងៃលើកលែងតែថ្ងៃឈប់សម្រាកបុណ្យជាតិ នៅក្នុងសហបណ្ណការនោះភិគីនឹងធ្វើសេចក្តីសន្និដ្ឋានរបស់ខ្លួនទៅតាមលំដាប់លំដោយដូចខាងក្រោមទី1គឺសហមេធាវីនំមុខដែលមិនដឹងរដ្ឋប្រវេណីធ្វើសេចក្តីសន្និដ្ឋានបញ្ចប់រហូតដល់មួយថ្ងៃទី2សហប្រតិអញ្ញាធ្វើសេចក្តីសន្និដ្ឋានបញ្ចប់រួមទាំងសំណើសំប្តឹងទីតូចរហូតដល់3ថ្ងៃទី3ក្រមមេធាវីការពីក្តីនុនជា ជនជាប់ចោទធ្វើសេចក្តីសន្និដ្ឋានបញ្ចប់រហូតដល់2ថ្ងៃទី4ក្រុមមេធាវីការពីក្តីខៀវសំផនជនជាប់ចោទធ្វើសេចក្តីសន្និដ្ឋានបញ្ចប់រហូតដល់2ថ្ងៃនិងទី5គឺសហមេធាវី ចំណោមមុខបណ្ដឹងរដ្ឋប្រវេណីនិងសហប្រតិអញ្ញាធ្វើសេចក្តីសន្និដ្ឋានឆ្លើយតបទៅនឹងក្រុមមេធាវីការពីក្តីគឺមួយថ្ងៃទី6នុនជានិងមេធាវីការពីក្តីរបស់គាត់នឹងខៀវសំផននិងមេធាវីការពីក្តីរបស់គាត់នឹងធ្វើសេចក្តីសន្និដ្ឋានចុងក្រោយរហូតដល់ម៉ោង 2ម៉ោងក្នុងមួយក្រុមមួយក្រុមគឺសម្រាប់មាន 4ម៉ោងនៅក្នុងអង្គជំនុំជម្រះ ចាសសូមបញ្ជាក់ថាសេចក្តីសន្និដ្ឋានបញ្ចប់នេះអាចចប់មុនថ្ងៃទី31ខែតុលាដោយសារតែអង្គជំនុំជម្រះដើម្បីឲ្យភាគីទាំងអស់គឺចាប់ផ្ដើមធ្វើសេចក្តីសន្និដ្ឋានផ្ទាល់មាត់របស់ខ្លួនភ្លាមបន្ទាប់ពីភាគីមួយទៀតធ្វើសេចក្តីសន្និដ្ឋានរបស់ខ្លួនចប់នោះចាសសម្រាប់ព័ត៌មានជាបន្តទៀតនេះយើងមានទៅកាន់ខេត្តបាត់ដំបងវិញម្ដងដែលប្រិមត្តទស្សនិកជនបានជ្រាបហើយថាខេត្តបាត់ដំបងគឺជាខេត្តមួយដែលមានប
ហើយចំពោះសក្តានុពលនៅខាងវិស័យកសិកម្មនិងម្ចាស់កសិឧស្សាហកម្មវិញនោះក៏មានការលូតលាស់ផងដែរនៅខាងផ្នែកនេះហើយជាមួយវិញទៀតផ្នែកសិប្បកម្មកែច្នៃក៏មានការចូលរួមយ៉ាងសកម្មដែលធ្វើឲ្យ การลานวัตถุเพียบในการประโยชน์ตนระบบวิสัยไอกระจนก็มีสันตุจากการล้างดันใบถือสกรรมเพียบในการกายชนัยในรัวพัฒพอกเกษตรกรรมสำหรับกดกงแต่การตีพสานุมวยเป็นเตี้ยกระตาแต่งอันนี้ให้ได้บานถือการเตี้ยในนิสิตจากวิทยาวิทยาลัยเกษตรอุตสาหกรรมในสกอวิทยาลัยภูมิเกษตรกรรมจำกัดดงบานเจาะตือบำเพ็ญตุสนาเกษตรศึกษาในขนมกรรมวิธีจะสลายเชื่อมวยในขนมหนูได้โลกใจกงกรวยได้เจียประตบรรรองในมหาวิทยาลัยเกษตรอุตสาหกรรมมวยนี้กบานอับบัญชีไอดังได้ท่า
កាប់ជាតិការនៃសកលចល័យភូមិមិនកសកម្មដែលអនុញ្ញាតឲ្យមហាវិទ្យាល័យកសិកម្មហើយខ្ញុំទាំងអស់គ្នាជាគ្រូនៅមហាវិទ្យាល័យនោះមកសិក្សានៅបាត់ដំបងហេតុផលទី1ដែលយើងមកបាត់ដំបងដោយសារបាត់ដំបងសម្បូរទៅដោយការកែច្នៃហើយសម្បូរទៅដោយផលិតផលកសកម្មជាច្រើនដែលជាពិសេសទៀតមហាវិទ្យាល័យយើងបានភ្ជាប់យើងបានបរៀនពីចំណីអាហារ ផលិតផលកែច្នៃក្រោយពីមូលផលជាច្រើនអញ្ចឹងវាស៊ីគ្នាជាមួយនឹងខេត្តបាត់ដំបងដែលយើងឃើញមានសក្តានុពលខាងកែច្នៃនឹងច្រើនដែរដូចជាយកផលិតផលផ្លែឈើយកមកកែច្នៃជាភេសជ្ជៈឬក៏ជាស្រាឬជាផ្សេងបាទហេតុផលមួយទៀតដែលយើងមកហ្នឹងគឺយើងចង់ផ្សះភ្ជាប់ជាមួយនឹងមុខវិជ្ជាដែលយើងបានសិក្សានៅសាកលវិទ្យាល័យក៏ដូចក្នុងមហាវិទ្យាល័យកសិកម្ម ហើយក្នុងមុខវិជ្ជាដែលយើងសិក្សានោះវាមានការអនុវត្តតិចតួចនៅក្នុងទីផ្សោតដែលយើងមាននៅក្នុងមហាវិទ្យាល័យផ្ទាល់ក៏ដូចជាសាកលវិទ្យាល័យទាំងមូលក៏ប៉ុន្តែការឲ្យមកនេះគឺយើងចង់បន្ថែមថាយើងពិសោធន៍នៅសាលាអញ្ចេះហើយយើងមកនៅដល់កសិករដែលគាត់ផលិតផ្ទាល់សិប្បករដែលគាត់ផលិតផ្ទាល់តែយ៉ាងម៉េចនេះជាបទពិសោធន៍ដែលតម្រូវឲ្យនិស្សិតត្រូវតែយល់ដឹងបន្ថែមដើម្បីជំរុញឲ្យការសិក្សារបស់គាត់ការយល់ដឹងរបស
សម្រាប់រយៈពេលវិស្សមកម្មនៃឆ្នាំសិក្សាមហាវិទ្យាល័យកសិកម្មនៃសាកលវិទ្យាល័យភូមិន្ទកសិកម្មចំការដងមួយនេះក៏តែងតែបានធ្វើការសហការយ៉ាងល្អផងដែរជាមួយនឹងមន្ទីរឧស្សាហកម្មរ៉ែនិងធម្មពលនៃខេត្តបាត់ដំបងនៅក្នុងការជួយសម្រាប់សម្រួលដល់កម្មវិធីសិក្សានៃការស្រាវជ្រាវរបស់និស្សិតនៅលើទឹកដីនៃខេត្តបាត់ដំបងដែលស្ដីអំពីសង្វាក់នៃប្រតិកម្មនៃការកែច្នៃដែលបានប្រើប្រាស់នៅវត្ថុធាតុដើមទាំងស្រុងនៅក្នុ
ខេត្តបាត់ដំបងធ្វើជាគោលដៅក្នុងការធ្វើកម្មសិក្សានេះដោយសារតែខេត្តបាត់ដំបងគឺជាខេត្តមួយដែលគេហៅថាមានកំណើនផ្នែកដំណាំផ្លិតអង្គរដែលជាកន្លែងដែលជាដុកអង្គរធំទីមួយក្នុងប្រទេសកម្ពុជាដូច្នេះយើងកំណត់យកបាត់ដំបងគឺជាខេត្តគោលដៅក្នុងការធ្វើកម្មសិក្សា ក្នុងនោះដែរយើងធ្វើចុះកម្មសិក្សាគឺមានបីកន្លែងធំធំទីមួយគឺខាងរោងម៉ាស៊ីនកិនស្រូវឡូរ៉ង់គឺជាកន្លែងគេហៅថាលំដាប់ម៉ាស៊ីនកិនស្រូវដែលនាំចេញអង្គលំដាប់ថាល្អមួយក្នុងប្រទេសកម្ពុជាយើងដែរហើយទីពីរគឺនៅកន្លែងមជ្ឈមណ្ឌលដុនបូស្កូដែលជាកន្លែងដែលសម្ងួតនៅម៉ាស៊ីនដែលកូនខ្មែរយើងបង្កើតឡើងគឺមានថាប្រយោជន៍ល្អដូចជាម៉ាស៊ីននាំចូលពីក្រៅប្រទេសដែរហើយទីបីគឺសំខាន់នៅក្នុងចំការ តែពេលមកជួយដែរនៅក្នុងស្រុកបាននននេះដែរគឺយើងចង់មើលក្នុងនោះគឺយើងចង់មើលតកតងនឹងដំណើរការផលិតកម្មតកតងការដាំដុះតើយើងយល់ដឹងពីព្រោះនៅពេលសិក្សាគឺយើងយល់ដឹងបានត្រឹមតែទ្រឹស្ដីតែយកបានយើងបានអនុវត្តខ្លះៗប៉ុន្តែយើងម្ដងនេះគឺយើងឃើញផ្ទាល់នៅដំណើរការផលិតតកតងការកែច្នៃផ្សេងៗយើងឃើញនឹងគាត់ធ្វើមិនខ្មិចបែបមិនខ្មិចដើម្បីស្តុកទុកល្អឬក៏មិនល្អអីគាត់ប្រយោជន៍ប្រាប់យើងពីថាប្រយោជន៍នៃការគាត់ធ្
xa tập bèo chú bị bỏ tề chúng ta thường ở dương nghiệm mà mơ khai bạt bóng này đá ta dương thôi ha và khai bạt bóng cứ cái bản lớp sao bèo chú được luôn này bàn này cứ mai dưới cái lớp sao bèo chú đôi bộ được tiền bàn này bà xong rồi dương năng thua có tên là vị thị sản phụ quạt bàn cái này biểu đề sản sắc tôn quân phiệu bàn chú và mình toàn một tiết dương mơ thè ta còn vài khai là bảo phụ quạt miền là vậy khá là dương năng ta sẽ đặt má đam bay phụ quạt cái lủng o được co sập ôn chuẩn đoán cái đam bay giật thua cái sản phẩm to tiền
ចាហើយសម្រាប់ដំណើរទស្សនកិច្ចសិក្សានៅក្នុងកម្មវិធីសិក្សាស្រាវជ្រាវរបស់និស្សិតមហាវិទ្យាល័យកសិឧស្សាហកម្មនៅចំនួនទី12ចំនួន១១៦នាក់នេះគឺមកពីសាកលវិទ្យាល័យភូមិន្ទកសិកម្មចំការដូងនៅលើទឹកដីខេត្តបាត់ដំបងគឺមានរយៈពេលសិក្សាទស្សនកិច្ចសិក្សាគឺមានរយៈពេលចាប់ពីថ្ងៃគឺចាប់ពីថ្ងៃទី៦រហូតដល់15ខែកញ្ញាឆ្នាំ2013ដោយបានទទួលនៃការចែករំលែកនៅបទពិសោធន៍ដ៏ល្អសម្រាប់ម្ចាស់រោងម៉ាស៊
nón hai nâng ở sập cam tật trời ta li hê nâng nông ở còng ở bát đầm bò ở phong đài chắc là phần mềm chậm to cứ chuẩn bị chuẩn bị cái này để cam mà co rung chạm nơi sọ cẩn đan tấn đồ sản lập chiên mà phải nhẹ song sai pol tham bánh sản lập sạt lật chắc cam mà co rung chạm cắt đề mua s SML đại biến tì tăng thân ở khăn phùm của sang không chừng kẹp sọc cần đá tấn khát cần đá cư bà màn chiêng mà phải nẹ tờ bàn kê bình chữ tờ bàn kê khinh thác đô sản lập chiếc bần tò khăn đại cầm bông tờ thơ ca nghĩa ca bì bì lì mọc đọc nâng xám sập nửa tì bật thang ngay tì đập đồng bì khai kê nhà cầm có thể nút tờ bàn kê đặc tờ can bần tì bẹt bằng ai sọc cần đá tấn nâng bần tì bẹt bằng ai chây chùm nè khát cần đá đầm bấy thơ ca sân group chi ba phong đài hai mùa hai tờ bàn kê song sai thá ai pol nâng chết năm đại thờ kè rung chạm bàn dựa mọc bánh chạy bánh sầm lạp bánh sầm lạp sạt ất môn pê đã cam mà co cho vừa cá nụ mình ra nhà thờ một than không chừng cáp sau cana tăng bàn đang than được nong rung chạ sml là thật được nong phúng cơ sang không chừng cáp quyền miền cam co đôi sầm lạp chạy bàn to mềm tại tập bàn chút sung ru toàn pê bề lìa đã được chỉnh chún tại can mình tìm bẹt bằng ai đã bỏ sau cana tăng đại miền tì tăng thật được nong không xiêm riệp nâng môi chấm nón tiệt tập bàn bình chún mà can mình tìm bẹt bằng ai chạy chấm nẹt khai cần đà bàn tay mình toàn bàn rồi khơi mù lại hai này cả rừng cua bỏ cam mà co tận đầu lại ba tam đầm nang cam mà co mà nẹt nơi nong rung chạ sml ban để dây tha nơi vừa lìa mong proman chieng đọc bật ngay tì đập đồng pi khai cái nhà nấu cứ biến cam mà co phần này cắt đê khỏi ai nâng phần này ốt chấm nón pi nhẹ cứ miền ác rạ vần một trong ốt chẳng áo bên tòm mất có khơi đùa từ nâng ớt bên nút cam mà co xem xem tiệt nơi khăn rung chắc có bàn sai chào lao lạng hai cầu miền ca đua sản lập chiếc bàn tòp khăn nỉ bên nút cam cam mà co đầy miền smart đầy nâng nớ có bàn chư sống cửu nâng bắt đọc bà đầy miền tờ mần trẻ ở nhà thơ mùa lực tha đầy bầy chuối chất bình chung tờ căn bần tì phết đầm nàng cam mà co bàn tòp tha môn miền kết hạ cha môn miền hết ca cam mà co đua sản lập nước cư môn mau đại cam mà co cho thuốc ca khang cầm hôn rung chạ bàn ai bộ cơ lực dược nam dược nam phối bánh sản lập sản ất nơi lưu cửa nặng lũ đó bê đại cam mà co cho thuốc ca bàn rồi dẹp bê chiếc bình máu có miến hết ca cam mà co đua sản lập chiếc bằng tòa tay mặt đồng tay dài nạc ở đáy bông miến bằng tay chìm đi rồi gọi nhà thơ miến sản phẩm kệ nạc thuốc ca hạ ông bì mù là hai đặc bàn chấp bác lo nở lao tế nơi cửa thân nạc bó cam mà co nụ sau mình chết há rung chạ cắt đầy mua sml để miền tây tăng nóng phun cửa sang không chừng cả sọ còn ác tăng khay còn đá cứ miền cam mà co bầm ra càng nghe được tin nút bầm màn chiếc bay rồi nẹp nọ hai còn lòng mất thay cài rung chạ đi phong miền ca tầm nẹt tầm nâng chỉ muốn nâng anh nhà thơ một lượt thả lao chỉ bị sẽ cứ nóng thay cắt hai thay cài rung chạ bám chi diếm lẹ bằng hai ca càng lớn nỉ bàn tay cam mà co bàn chao lao ai bay rung chạ hai còn lòng nghe tầm lú phía đầm bay chui sừng cua cam mà co đẹp đôi sừng lập nốt tơ khang anh nhà thơ một lượt thả bàn đằng nâng hai ca nổ chắc con xem lại bên này bị cam bị tiếc mà chắc mình ăn xong về bị liệt xem lại mình tự sân bọn nó chụp chụp mùi nồng vẹt tí pram chỉ mình to tiệt